អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបានបញ្ជាក់ប្រាប់ថាទឹកដីមកកាសដែលត្រូវបានអល់ឡោះប្រោឲ្យណាប៊ីអ៊ីប្រាហ៊ីមនិងកូនកូនអ៊ីស្ម៉ាអ៊ីលធ្វើកាបាហ្នឹងហើយជាទឹកដីដែលជ្រះស្អាតមុនគេអល់ឡោះថាម៉េចអ៊ីនណាអូវ៉ាឡាបៃតិនវុឌីអាលីនណាស៊ីលលាឌីប៊ីបកាតមូបារកាវហ៊ូដលលអាលាមីនហ្វីហ៊អាយាតុមបៃណាតុមមកោមអ៊ីប្រាហ៊ីមវ៉ាមាន់ដាខលហ៊ូកានអាមីនាទឹកដីដែលអល់ឡោះចាត់ទុកថាជ្រះស្អាតមុនគេនៅលើផែនដីនេះគឺទឹកដីមកកាសហ្នឹងឯងគេនេះដែលអល់ឡោះចាត់ទុកកន្លែងហ្នឹងជាគិបឡានសម្រាប់អ្នកអ៊ីស្លាមទាំងអស់ទូទាំងពិភពលោកហើយកន្លែងហ្នឹងកន្លែងដែលអ្នកអ៊ីស្លាមត្រូវតែធ្វើជាអ៊ីប្រោះធ្វើជាមេរៀនសម្រាប់យើងកោតខ្លាចចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាហើយដូច្នេះហើយបន្ទាប់ពីសាងកាអ៊បាស់រួចរាល់អល់ឡោះស៊ុបហានាតាឡាប្រើឲ្យណាប៊ីអ៊ីប្រាហ៊ីមហាវបំពេញនៀវអំពីលនៅតាមពរអំពីលនៅអត់មានតាមរយៈមេក្រូតាមរយៈទូរស័ព្ទអីទេគ្រាន់តែលក្ខណៈនប៊ីអ៊ីប្រាហ៊ីមសុំពីអល់ឡោះពេលនោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាឲ្យមនុស្សាទៅកាន់ទីនឹងមានអ្នកខ្លះមកពីចិត្តមានអ្នកខ្លះមកពីឆ្ងាយមានអ្នកខ្លះដើរអ្នកខ្លះជិះរហូតដល់សម័យបច្ចុប្បន្ននេះភ្លុកទឹកភ្លុកដីមានបងប្អូនអ៊ីស្លាមទៅកាន់ទឹកដីដ៏ជ្រះស្អាតមួយនឹងហេតុដូច្នេះហើយបានអ៊ីសឡាហ៍អាឡៃវ៉ាសឡាមមានប្រសាសន៍នៅក្នុងហាឌីសSalatun fil masjidil haram tu'adilu mi'ata alfi salatin fi ma siwa ka sembahyang muay waktu nau masjid haram makkah sma nang jeung sembahyang muay saen waktu nau kalaeng sein mai mai kat meur tha neak to thveu rukun haji 30 ngai 40 ngai man waktu mai mai yo 5 kun oy 30 kun oy 40ba មួយវត្តូនៅមកាសស្មើនឹងយើងសម្បាសយ៉ាងនៅកន្លែងផ្សេងមួយសែនវត្តូមួយថ្ងៃមកយក5វត្តូស្មើនឹង5សែនវត្តូក្នុងមួយថ្ងៃចុះ40ថ្ងៃលើសលុបជាងយើងសម្បាសយ៉ាងនៅស្រុកយើងមួយអាយុជីវិតអត់បានរាប់រយសែនវត្តូនោះទេដូចប្រុស40ថ្ងៃវាស្មើមួយថ្ងៃ5សែន40ថ្ងៃ5គុណឲ្យ40ដក200សែនវត្តូហេដោយសារអីបរិកាត់កន្លែងដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាចាត់ទុកថាជាទឹកដីដ៏ជ្រះស្អាតមុនគេនៅលើផែនដីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាហេតុដូច្នេះបរិកាត់បែបហ្នឹងណាប៊ីអ៊ីប្រាហ៊ីមពេលដែលគាត់បំហាវឌូអាឲ្យអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាឲ្យមនុស្សទៅកាន់ទីនឹងគ្រប់គ្នាតាំងពីសម័យហ្នឹងរហូតដល់ថ្ងៃកិយាម៉ាត់ពេលនោះណាប៊ីអ៊ីប្រាហ៊ីមឌូអា5យ៉ាង5យ៉ាងដែលអល់ឡោះទទួលយកពីនប៊ីអ៊ីប្រាហ៊ីមដែលអល់ឡោះស៊ុបហានាបានប្រាប់ក្នុងសូរ៉ាអ៊ីប្រាហ៊ីមអាអូឌូប៊ីឡាហ៊ីមិនឆៃតានិររ៉ាជីមវ៉ាអ៊ីសកាលអ៊ីប្រាហ៊ីមរ៉ាប់ប៊ីជអលហាហ្សាលបលដអាមីនាវ៉ាជនុបនីវ៉ាបនីយ៉ាអានអ៊ប៊ូដលអស្ដាមរ៉ាប់ប៊ីអ៊ីនណហុនអដលលនាគាធីរ៉ាមីនានាសហ្វាមាន់តាប៊ីអានីហ្វាអ៊ីនណហូមីនីវ៉ាមាន់អសានីហ្វាអ៊ីនណកាហ្គាហ្វូររ៉ាហ៊ីមរ៉ាប់បនាអ៊ីននីអស្កាន់ទូមីនធូរីយ៉ាទីبواد غير ذي زرع عند بيتك المحرم ربنا ليقيم الصلاة فاجعل أفئدة من الناس تهوي إليهم وارزقهم من الثمرات لعلهم يشكرون نحن نقول سورة إبراهيم الله قرأ أي نبي إبراهيم دعاء برام يانن هاي الله نن تطول جو تقاه نم بي أي برام يانن كات نولو تقدي مكة بطاق بسا كعبة روج تين تون تين أبوك ទី1ណាប៊ីអ៊ីប្រាហ៊ីមទូអាថាម៉េច
ij'al hadzal balada amina ya Allah សូមទ្រង់បង្កើតធ្វើឲ្យទឹកដីមក្កានេះជាទឹកដីដែលអាម៉ាន់សុខសន្តិភាពអត់មានកើតឡើងនៅអំពើអ្វីអ្វីទាំងអស់ណាប់អ៊ីប្រាហ៊ីមទូអាទី1ចង់អានឹងមុនគេពីព្រោះគាត់ដឹងថាមក្កានេះអ្នកដាសនៈនៅគឺជាគោលចៅគាត់នៅសម័យក្រោយអញ្ចឹងហើយបានណាប់អ៊ីប្រាហ៊ីមគេឲ្យឈ្មោះគាត់ថាម៉េចគេរហ័សនាមគាត់ថាអាប៊ុលអាំបៀអពុកណាប៊ីណាប៊ីទាំងអស់អាប៊ុលរ៉ាស៊ូលឬក៏អាប៊ុលដើរវិញនៅអញ្ចឹងមិនមើលទាំងអស់គ្នាមកកាសវិសុខសន្តិភាពបែបណាយើងមើលសង្គ្រាមហ្វាត់ហ្វូមក្កាសង្គ្រាមពេលដែលណាប៊ីនាំទ័ពអ៊ីស្លាមពីម៉ាឌីណាទៅកាន់ទឹកដីមក្កាដើម្បីសង្គ្រាមជាមួយពួកគូហ្វារ៉ូរ៉េសដបូនៅឆ្នាំទី8ហិជ្រាពេលហ្នឹងណាប៊ីសាសឡាមថាអ្នកណាហើយចូលផ្ទះអាប៊ូសូហ្វៀននៅក្នុងទឹកដីមក្កាគឺអ្នកនឹងត្រូវមិនត្រូវបាទគាត់ឥស្លាមសម្លាប់ចោលទេហើយអ្នកណាហើយដែលធ្វើសង្គ្រាមត្រូវចូលទឹកដីមក្កាអ្នកនឹងឯងនឹងអាម៉ាន់ទាំងអស់ឃើញទេចាប់តាំងពីសម័យណាប៊ីអ៊ីប្រាហ៊ីមសម័យតតរហូតដល់យើងសម័យសប្តាហ៍ថ្ងៃនេះមក្កាគឺត្រូវបាទអល់ឡោះថែរក្សាហើយដូច្នេះយើងមើលសប្តាហ៍ថ្ងៃនេះបើសង្គ្រាមណាមានសត្រូវឥស្លាមចង់ទម្លាក់ប្រាក់មីស៊ីលនៅលើទឹកដីកាបាសនេះច្រើនដងហើយប្រហែលឆ្នាំមុនមិនមានធ្លាប់លើកព័ត៌មាននេះបាញ់មីស៊ីលពីអ៊ីរ៉ង់ទៅដើម្បីទៅឲ្យឆេះកាបាសក៏មិនតែត្រូវបានតែហាក់បាញ់ប្រកកំជ្រួចមីស៊ីលនោះធ្លាក់នៅសមុទ្រនៅសមុទ្រកំហងអត់ឲ្យប៉ះសង្គ្រាមនៅអារ៉ាប់អ៊ីរ៉ាក់អ៊ីរ៉ង់ណាប៉ាឡេស្ទីនណាកាលឡើងរងថ្ងៃតើទឹកដីប្រកាសមានសង្គ្រាមអត់ពេលសួរថាខ្លាំងមិនមែនខ្លាំងដោយមនុស្សទេដោយសារអីកន្លែងនឹងកន្លែងអល់ឡោះថែរក្សាអល់ឡោះថែរក្សាទឹកដីដ៏ជ្រះស្អាតជាទូអាទី1របស់ណាប៊ីប្រហ៊ីមគឺឲ្យមក្កានេះក្លាយជាកន្លែងដែលអាម៉ាន់រស់នៅសុខស្រួលហេកន្លែងនេះឧឡាម៉ាទាំងអស់ទៅតាប់ស៊ីតកន្លែងអាម៉ាន់កន្លែងនេះគឺអាម៉ាន់អំពីប្រការម៉ាក់ស៊ីតអាម៉ាន់អំពីប្រការបិទអាសទឹកដីមក្កាមិនអត់មានប្រការបិទអាសទេដោយទួនបានលើកឡើងបិទអាសការឆ្នៃប្រឌិតឡើងពីរឿងហុកកុំអល់ឡោះទឹកដីមក្កាអត់អាចទេទៅប្រព្រឹត្តអំពើបិទអាសពីព្រោះត្រូវបាត់អល់ឡោះថែរក្សាហើយទឹកដីមក្កាអត់មានទេម៉ាក់សៀតធំធំបើយើងអារ៉ាប់លួចជ្រៀងអារ៉ាប់អត់យ៉ាងអានឹងវាមានហើយកន្លែងណាក៏មានទេមិនទុនយ៉ាហ្នឹងមើលវាមានល្អទាំងអស់ហីតែចង់បញ្ជាក់ថាទឹកដីមក្កាអត់មានទេកើតឡើងនៅអំពើម៉ាក់សៀតធំធំដោយដល់ប្រទេសដទៃទៀតទី2អ្វីដែលណាប៊ីអ៊ីប្រាហ៊ីមទូអាពីអល់ឡោះវជនុបនីវបនីយ៉ាអណអ៊ូដលអស្ណាហើយយ៉ាអល់ឡោះសូមទ្រង់រក្សាខ្ញុំខ្លួនខ្ញុំផ្ទាល់និងកូនចៅរបស់ខ្ញុំតគ្នារហូតទៅឲ្យសំពះព្រះឡានេះទូអាទី2អញ្ចឹងយើងមើលហាក់បន្ទាប់ពីទូហ្វាកូរីសគ្រប់គ្រងមក្កាមករយៈពេលដែលមានព្រះឡាទៅជុំវិញម៉ាស៊ីតហារ៉មប្រមាណ100ហ្នឹងបន្ទាប់ពីណាប៊ីសង្គ្រាមឈ្នះណាប៊ីដកចេញវិញទាំងអស់ហើយចាប់ពីថ្ងៃនេះទៅតាំងសម័យណាប៊ីរហូតដល់ថ្ងៃកាម៉ាគឺនៅមក្កានេះអត់មានទេព្រះឡាអីដែលត្រូវញេញហើយហេបើមានអ្នកណាឲ្យទៅប្រមាណមក្កាយើងធ្លាប់លឺអ្នកខ្លះហ្នឹងណាថានៅមក្កាមានលក់សាច់ឆ្កែឥឡូវយើងលឺប្រមាណឆ្នាំមុនណាដូចម៉េចនៅមក្កាកន្លែងកន្លែងពំនេលកាធំមានលក់សាច់ឆ្កែមួយដែរលឺ
អានេះជាការបំលើសទៅលើទឹកដីមកាសអ្នកណាឲ្យប្រមាថមកាសបែបហ្នឹងស្មើនឹងធ្លាក់ចេញពីឥស្លាមពីព្រោះស្មើនឹងប្រមាថអល់ឡោះអល់ឡោះសន្យាថាគាត់ថែរក្សាទឹកដីនេះជ្រះស្អាតដោយយល់ថាមកាសមានលោកសាច់កែហេអរហេថាលោកសាច់ជ្រូកគេថាលោកសាច់កែចេះជ្រូកឯស្កែក៏សូខុសគ្នាមិនបានទេអញ្ចឹងនេះជាការប្រមាថទី3អ្វីដែលនប៊ីអ៊ីប្រាហ៊ីមថារ៉ាប់បានាលីយូគីមុសសឡាហើយយ៉ាអល់ឡោះឲ្យកូនចៅលឹងនៅមកាសនឹងរហូតដល់ថ្ងៃកិយាម៉ាត់ឲ្យគេសម្បាយ៉ាងហោអញ្ចឹងបើយើងមើលមកឌុនយ៉ាអត់មានអ្នកណាម្យ៉ាងជាមកាសឯងមិនមិនឃើញខែរ៉ាម៉ាឌុនបើយើងប្រទេសផ្សេងផ្សេងតារ៉ូវេសចាប់ម៉ោង9ម៉ោង10ចាប់ឲ្យបើនៅមកាសនឹងមកខែរ៉ាម៉ាឌុនចាប់រហូតយាយខ្លីគ្រាន់តែចាប់ពីតារ៉ូវេសម៉ោង10យប់តគ្នាទៀតគេយ៉ាងមុនលេលរហូតដល់បាយបុះអត់បានបាច់ឯងមកាសមកនេះណាបើអ្នកដែលទៅធ្វើអ៊ុំរ៉ោះខែខែបុះឃើញណាហេមិនមិនហេបើយើងមកសិតមួយមួយម៉ោង9ហ្នឹងងឹតអស់ហើយបិទភ្លើងអស់បើនៅមកាសមកទីណានៅភ្លឺរហូតព្រោះអីបរកាត់ណាប៊ីប្រៃមួយឲ្យអាហលីមកាសនេះសម្យ៉ាមានណានេះអត់យ៉ាងវាអត់ទេវាមានមួយមួយតែគាត់ថាជាទូទៅគឺត្រូវតែសម្រាប់ណាទី4ឌូអាណាប៊ីប្រៃចំពោះទឹកដីមកាសវជាអលអហ្វអ៊ីដាតនណាស៊ីតាហ្វ៊ីអ៊ីឡៃហឹមឲ្យមនុស្សាអោចិត្តមនុស្សាយ៉ាអល់ឡោះធ្វើអោចិត្តមនុស្សាស្រឡាញ់មកាសនឹងចង់ទៅទីនឹងផងឥឡូវយើងមើលស្បែកសស្បែកខ្មៅជួនជាតិណាក៏ដោយអោយតែលឺមកាសគឺចង់ទៅទាំងអស់ហេបើមានអ្នកទៅមកាសម្ដងទៅហើយចំណាយលុយរាប់ពាន់ដុល្លារទៅហើយមិនមិនអត់មានអ្នកណាមកវិញអល់ឡោះស្ដាយលុយហើយវើដូចជាអត់ទៅទេមានអីមិនមិនទៅមកបើទៅកលីងឡាយសេះស្ដាយលុយមានមានអ្នកខ្លះទៅដើរលីងនៅស្រុកណាស្ដាយលុយដល់ហើយអត់ស្បាយលីងនេះតែបើទៅធ្វើរូបកុនហាជីឬទៅធ្វើអ៊ុំរ៉ោះអត់មានអ្នកណាមកវិញលោកអ៊ូឬត្អូយឬស្ដាយលុយមានអ្នកមានជាទូទៅទៅហើយទៅទៀតទៅហើយទៅទៀតចឹងបានអ្នកខ្លះធ្វើហាជី3ដង4ដងធ្វើអ៊ុំរ៉ោះរៀងរាល់ឆ្នាំដោយសារអ៊ីបរកាត់ណាប៊ីអ៊ីប្រាហ៊ីមឌូអាឲ្យអ្នកមនុស្សពិភពលោកអស់ហ្នឹងពេលទៅកាន់ទឹកដីមកកាន់ហ្នឹងហើយចង់ទៅទៀតដាស់វីអ៊ីឡៃហឹមឃើញឥឡូវមើលបើយើងមើលប្រទេសមួយចំនួនណាចង់ទៅហាជីចោះឈ្មោះ7 8ឆ្នាំ10ឆ្នាំចោះឈ្មោះមុនតាមលេខរៀងអត់ចឹងតែបានតបព្រោះគេឲ្យចំនួនកំណត់ហេហេមានអ្នកខ្លះស្រុកគេយើងនិយាយស្រុកគេតែមានលុយមានលុយចង់ធ្វើអ៊ុំរ៉ោះចោះឈ្មោះមុនរាប់ឆ្នាំចង់ធ្វើអាយីចោះឈ្មោះចោះឈ្មោះមុនរាប់ឆ្នាំអត់ងាយបានតបស្រួលស្រួលដូចយើងដោយសារអីដោយសារបរិកាត់ទឹកដីចំណាយលុយបាច់បាក់ក្បាលគឺត្រូវតែចាប់តោដោយសារបរិកាត់ទី5អ្វីដែលណាប៊ីអ៊ីប្រាហ៊ីមទូអាវរហ្សុកហ៊ុមមីនសមរ៉ាតលឡលហ៊ុមយ៉ាស្គូរូនហើយយ៉ាអល់ឡោះចូលឲ្យអ្នកមកាសនឹងបានហូបផ្លែឈើគ្រប់បែបយ៉ាងផងចុះព្រោះណាប៊ីអ៊ីប្រាហ៊ីមក៏ដឹងបើមិនទូអាចឹងមិនកើតបើសិតតែថ្មហ្នឹងហេថ្មដាំផ្លែឈើមិនរុះគេយល់ដល់ណាប៊ីអ៊ីប្រាហ៊ីមទូអាចឹងអល់ឡោះទទួលយកអាឡុងមិនធ្លាប់តំកាសដែលខ្វះផ្លែឈើអីហ៎ថាមិនដែលតំកាសដែលមានខ្វះផ្លែឈើអីហ៎ផ្លែដែលយើងអត់ដាល់ឃើញស្រុកយើងក៏មានតំកាសដែរឃើញមានតំតងតំស្ដងទៀតយើងទៅថាស្រុកយើងមានផ្លែឈើអត់គ្រប់ទេណាបើស្រុកអង្កាសគ្រាន់តែចេកមួយមិនចេកមួយម៉ាក់មិញហ្នឹងមាន7 8 10យ៉ាងគ្រាន់ចេកបើយើងមានតែចេក2 3យ៉ាងអស់បើតំកាសចេកម៉ាក់ណាក៏មានអាលឿងអាក្រហមអាវែងអាខ្លីយើងមើលគ្រាន់ចេកមួយយ៉ាងហេដោយសារអីនេះបរកាត់ណាប៊ីអ៊ីប្រាហ៊ីមអាហេបើសួរថាដាំកើតអត់មានដាំកើតអីសារថ្មហ្នឹងដាំមិនកើតថ្មតែសួរថាយកពីណាទៅវ៉ាឡោអាឡាំ
ពីគ្រប់ទិសទីទាំងអស់យកទៅកាន់ទីហ្នឹងអ្នកទៅធ្វើគឺតែតែបានពោគ្រប់ពេលវេលានេះជា5ឌូអាដែលនប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមបន្ទាប់ពីធ្វើកាបារុឌូអាសុំពីអល់ឡោះស៊ូបហានាហូវតាឡាហើយដូច្នេះបាទឧឡាម៉ាចងក្រងគីតាបជាច្រើនពាក់ព័ន្ធទៅនឹងហ្វដអ៊ីលមក្កាវលម៉ាឌីណាកាឡាប៊ីហានមក្កានៅម៉ាឌីណាភាពអស្ចារ្យនៃមក្កានៅម៉ាឌីណាចងក្រងគីតាបច្រើនអ៊ីម៉ាមណាវ៉ាវីរ៉ហ៊ីមហ៊ុលឡោះដែលជាឧឡាម៉ាធំក្នុងម៉ាស៊ាប់ឆាហ្វអ៊ីគាត់បាននិយាយថាក្នុងហាឌីសមួយដែលណាប៊ីថាអ្នកណាហើយដែលចង់ស្លាប់ចូលឲ្យគេប្រាថ្នាស្លាប់នៅទឹកដីមក្កានៅម៉ាឌីណាចុះពីប្រុសស្លាប់នៅទីនោះអល់ឡោះរ៉ាសូលណាប៊ីសាឡាមនឹងឆាហ្វអ៊ាតយើងក្នុងថ្ងៃក្រោយព្រោះកលែងឧត្តមកលែងអស្ចារ្យបំផុតហេសូបីតាមានពាក្យចចាមអារាមមួយចំនួនថាមក្កាល្អមែនជ្រះស្អាតមែនពីសម័យណាប៊ីហើយក៏ជ្រះស្អាតល្អទៀតនៅសម័យតិចទៀតក្រោយពីនឹងម៉ាន10ឆ្នាំម៉ាន100ឆ្នាំទៀតឯងលំដាប់លើទូទៅថាអញ្ចឹងតែឥឡូវនឹងអល់ល្អហើយដោយសារមានពួកវ៉ាប៊ីកាន់កាប់យើងនិយាយថាពួកគុយវ៉ែតអញ្ចឹងយកពួកគុយវ៉ែតកាន់កាប់ស្ដាច់សាអូឌីឥឡូវគុយវ៉ែតវ៉ាប៊ីដែលយើងកាន់នេះមានពួកនឹងកាន់កាប់វិញអញ្ចឹងវិញមកឆាវសិនតិចទៀតមានអ្នកល្អមកកាន់សាទ3ឡើងវិញអញ្ចឹងកន្លែងនឹងយើងចង់ឆ្លើយតបថាយើងចង់ឆ្លើយតបតាអញ្ចឹងអល់ឡោះដែលគាត់ប្រាប់ថាគាត់ថែរក្សាមកកាន់មកទីណាអញ្ចឹងថែរក្សាថែរក្សាដល់ស្ដាច់វ៉ាប៊ីមកកាត់អល់ឡោះចាញ់ឲ្យវ៉ាប៊ីក្តាប់មកកាស់បានកាន់កាប់មករយៈអញ្ចឹងបានស្មើនឹងអល់ឡោះនេះឯងគុំផ្សោយតែអត់មានទេនៅក្នុងហាឌីសណាប៊ីដែលបញ្ជាក់ថាមកកាស់នឹងមានថែរក្សាមកកណាត់អត់ថែរក្សាមកកណាត់អត់មានទេព្រោះកន្លែងទឹកដីជ្រះស្អាតដែលអល់ឡោះចាត់ទុកថាជាគីបលាត់របស់អ្នកអ៊ីស្លាមចាត់ទុកថាជាកន្លែងដែលរូបុនអ៊ីស្លាមទី5ត្រូវធ្វើនៅនឹងចុះបើយើងគិតថាកន្លែងមកកាស់អំវិញស្ដាច់អាឡូកាន់កាប់អំវិញអញ្ចឹងយើងអាឡូអ្នក100ឆ្នាំអាឡូហ្នឹងតើចង់ធ្វើរូបុនហាជីនៅណាឡូចង់ធ្វើរូបុនអ៊ីស្លាមទី5ហ្នឹងនៅណាតើធ្វើនៅឥណ្ឌាអីមិនតើធ្វើនៅប៉ាគីស្ថានអីមិនអត់សោះទេមិនចង់ខ្លាយជាតកចង់ខ្លាយជាអ្នកពេញលក្ខណៈអ៊ីស្លាមបិទប្រកាសត្រូវធ្វើ5រូបុនទី5ឬគឺធ្វើហាជីនឹងឯងហេកន្លែងធ្វើហាជីគឺនៅមកកាសនឹងឯងហេបើយើងធ្វើហាជីខុសពីទឹកដីមកកាសសុរសាសឲ្យអត់ហេបើយើងថាមកកាសនឹងវែងតាយើងទៅធ្វើសាសអត់បើយើងគិតថាមកកាសវែងពីព្រោះលេបត្រាប់ឃើញតកយើងមកចំនួនពេលគាត់ទៅធ្វើហាជីគាត់ទៅធ្វើហាជីគាត់អត់ទៅយ៉ាងតាមអ៊ីម៉ាមមកកាសទេគាត់យ៉ាងនៅបន្ទប់គាត់នៅហូតែលដល់សួរគាត់ថាតកមិនយ៉ាងហូតែលតកបតកតំយ៉ាងនៅមជ្ឈិតហារ៉មប៉ះឡាវាស្មើនឹងមួយសែនបកទូតោះគាត់ថាអ៊ីម៉ាមគេសូត្រអត់ប៊ីស្មិលឡាហ៍ផងខ្លាចយ៉ាងអត់សះអ៊ីម៉ាមគេយ៉ាងចប់អត់ឌូអាផងខ្លាចយ៉ាងអត់សះឃើញទេនេះជាការយល់របស់គាត់តាមពិតខុសហើយពីព្រោះគឺអ៊ីម៉ាមមកកាសនឹងហាយដឹកនាំអ្នកអ៊ីស្លាមពិភពលោកដើម្បីឲ្យយើងសះរូបុនអ៊ីស្លាមទី5របស់យើងនៅទីនោះហើយដូច្នេះហើយយើងត្រូវតែដាក់ចិត្តណាត្រូវតែដាក់ចិត្តដាក់កាយកុំគិតថាអ្វីដែលយើងធ្វើពីជីដូនជីតាយើងពីមុនមកអាហ្នឹងហើយត្រឹមត្រូវអត់មានណាត្រូវយ៉ាងហ្នឹងទេយើងត្រូវមើលឲ្យបានឆ្ងាយផងកុំដូចតែប៉ុណ្ណឹងមើលឃើញរបស់យើងប៉ុណ្ណឹងត្រូវអស់ហើយអស់ត្រូវអាគេខុសទាំងអស់មកកាសម៉ាឌីណាខុសទាំងអស់អាហ្នឹងអត់ត្រឹមត្រូវទេព្រោះកលែងដែលណាប៊ីកាត់កលែងដែលឆារីអាតអ៊ីស្លាមចុះនៅទីហ្នឹងវាមិនអាចខុសដាច់ខាតហើយកលែងដែលឆារីអាតបញ្ចុះកលែងដែលច្បាប់អ៊ីស្លាមមិនចុះនៅនឹងទាំងអស់
វាមិនអាចខុសជាងយើងនៅកន្លែងយើងដែលមិនមែនឆរិអត្តចោះយើងទៅត្រូវជាងគេទៀតគឺអត់មានទេហើយដូច្នេះហើយមីយើងតតទាំងអស់គឺយើងអាសឹមទាំងអស់គ្នាតាំងចិត្តទាំងអស់គ្នាចង់ខ្លាចជាអ្នកអ៊ីស្លាមពេញលក្ខណៈចង់ខ្លាចជាអ្នកដែលស្លាប់ទៅនៅក្នុងអ៊ីស្លាមចាំបាច់ឲ្យយើងបំពេញនៅរុកុនទី5របស់យើងគឺការធ្វើហាជីនៅទឹកដីដ៏ជ្រះស្អាតហ្នឹងហើយដូច្នេះហើយអ្នកណាហើយថាទៅធ្វើអ៊ីបាដាត់នៅកន្លែងផ្សេងប៉ះឡាស្មើនឹងហាជីប៉ះឡាស្មើនឹងឬក៏លើសនៅទឹកដីមក្កាស្មើនឹងធ្លាក់កាហ្វៀតចូលឲ្យគេស្ដីពីកាលីម៉ាសាពីព្រោះនៅលើផែនដីអល់ឡោះនេះអត់មានកន្លែងណាមួយទៅប្រៀបស្មើសូម្បីតែមួយចុងខ្ចក់នៃទឹកដីមក្កានឹងម៉ាឌីណាបានឡើយព្រោះទឹកដីមក្កានឹងម៉ាឌីណាគេហៅទឹកដីហារ៉ាមមិនដែលចុះពីបលៀនយន្តហោះទៅបលៀនយន្តហោះយុទ្ធាទៅគ្រាន់តែប្រហែលលើខ្វះ20គីឡូជិតដល់មក្កាគីមានសរសៃផ្លាក់បណ្ណាបណ័យហាមចូលអ្នកបំមើអ៊ីស្លាមមានតែទឹកដីនៅលើផែនដីមួយនៅលើផែនដីអល់ឡោះហ្នឹងមានតែមក្កាម៉ាឌីណាគាត់ដែលមានផ្លាក់សរសៃថាហាមចូលផ្សេងពីអ្នកអ៊ីស្លាមចាប់មកជាក់ថាអ្នកអ៊ីស្លាមមិនចេះស្អាតទេអញ្ចឹងហាមចូលទីហ្នឹងហើយមិនទៅមើលកន្លែងផ្សេងមានផ្សេងអញ្ចឹងគេហេតុដូច្នេះហើយបើអ្នកណាថាដូច្នោះដោយលន់ថាមិញយើងត្រូវឲ្យគាត់តោវត្តចំពោះអល់ឡោះហើយត្រូវឲ្យគាត់ស្ដីពីកាលីម៉ាសាជាថ្មីវិញព្រោះអ្នកណាហើយគេប្រៀបស្មើបែបដឹងស្មើនឹងយើងបិទអរជាងកន្លែងនឹងទៀតទេមិនល្អយ៉ាងម៉េចបើសម្បាស់យ៉ាងមកបតូស្មើនឹងមួយសែនមកទូបាត់ហ្នឹងឃើញទេហើយយើងរកកន្លែងណាដែលប្រើដែលស្មើនឹងមួយសែនមកទូបាននៅលើផែនដីនេះហើយដូច្នេះណាប៊ីសល្លោះរ៉ាឡៃវ៉ាសឡាំបានមានប្រសាសន៍ថាឡាទុស្ហាឌុរ-រីហាលអ៊ីឡាអ៊ីឡាសាឡាស៊ីម៉ាសាជីតកុំឡាយអ្នកឯងបើធ្វើអ៊ីបាដាត់លើកលែងតែទៅ3មសិតតែប៉ុណ្ណោះបាទអ៊ីស្លាមអនុញ្ញាតឲ្យយើងទៅធ្វើអ៊ីបាដាត់ទី1ទៅមស្ជីដហារ៉មនៅមក្កាមស្ជីដហារ៉មមក្កាតតមីមីចង់វិចភួយវិចខ្នើយវិចកទៀលវិចវីទៅធ្វើអ៊ីបាដាត់ប្រហែល10ឆ្នាំក៏បានដែរបាសឡាវិញរហូតទី2មស្ជីដណាប៊ីនៅម៉ាឌីណាដែលសម្បាយ៉ាងទៅទីនោះមកបតូស្មើនឹង1000បតូមីមីតតវិញកវិចឆ្នាំវិចចានវិចលុយទៅធ្វើអ៊ីបាដាត់ប្រហែល100ឆ្នាំក៏បានដែរទី3មស្ជីដអុកសនៅប៉ាឡេស្ទីនដែលអ្នកណាធ្វើអ៊ីបាដាត់នៅនឹងមកបតូស្មើនឹង500បតូមីមីវិចលុយវិចកាក់ទៅធ្វើប្រហែល100ឆ្នាំក៏បានរីអាផ្សេងពីកន្លែងហ្នឹងអត់អត់អាចទេយើងវិចអង្គរវិចឆ្នាំវិចលុយទៅធ្វើអ៊ីបាដាត់តែបើសិនជាទៅស្ដាប់គេបាយានទៅមើលមើលគេលុកអោជាមេះទៅមើលគេលុក40មេះទៅមើលគេលុកពីទៅទិញបានយ៉ាទៅទិញបានតែបើឲ្យនិយាយថាទៅនឹងបានប៉ះឡើបណ្ណេះបណ្ណេះគឺអត់មានដាច់ខាតព្រោះណាប៊ីប្រាប់ថានៅលើផែនដីអល់ឡោះមាន3កន្លែងដែលទៅបានប៉ះឡើទី1មស្ជីដហារ៉មមក្កាទី2មស្ជីដណាប៊ីនៅម៉ាឌីណាទី3មស្ជីដអុកសនៅប៉ាឡេស្ទីនមិនត្រូវយល់កន្លែងហ្នឹងហើយបើតោះណាមីណាចេញចាញ់ឃោសនាគេថាអូទៅនេះហូបានប៉ះឡើប៉ណ្ណេះ100ឆ្នាំទៅនោះបានប៉ះឡើប៉ណ្ណេះ100ឆ្នាំសិតតែកុហកពីព្រោះណាប៊ីអត់បានប្រាប់ទេនឹងសិតតែគាត់ប្រាប់ខ្លួនឯងគាត់ទេគាត់ប្រាប់ខ្លួនឯងគាត់ទេព្រោះណាប៊ីប្រាប់មាន3កន្លែងហ្នឹងថតពី3កន្លែងហ្នឹងដូចទៅទេសចរអញ្ចឹងថាដូចទៅទស្សនកិច្ចអញ្ចឹងមិនទៅទេសចរមកអាទៅសំសំលុយទៅទេសចរនៅកំពង់ឆ្នាំងទៅទេសចរនៅភូមិត្រាទៅទេសចរនៅរតនគិរីមណ្ឌលគិរីអាទៅទេសចរបើយើងទៅស្ដាប់គេយេហូគុំគេបានប៉ាឡាអាស្ដាប់យេហូគុំទ
តែបើឲ្យការទៅនឹងបានបះឡាដោយសារទៅនឹងគឺអត់មានដាច់ខាតពីព្រោះណាប៊ីសឡូសឡាំប្រាប់ក្នុងហាឌីសថាមានតែ3កន្លែងប៉ុណ្ណោះនៅលើផែនដីអល់ឡោះដែលទៅបានបះឡាគឺមកកាម៉ាឌីណានិងមស្ជីដអុកសនៅប៉ាឡេស្ទីនហើយដូច្នេះហើយប្រធានបទរបស់លឹមថ្ងៃនេះដើម្បីឲ្យតក់តក់មីមីយល់ដោយសារយើងគិតហើយចិត្តដល់រដូវធ្វើហាជីហើយមីណាដែលមានលុយតក់ណាដែលមានលុយត្រូវនៀតទៅធ្វើហាជីហេតុអ្នកណាហើយដែលមានលុយគ្រប់គ្រាន់ក៏ប៉ុន្តែអត់ចង់ធ្វើហាជីទេអាហ្នឹងអត់ទាន់រុកុនអ៊ីស្លាមគ្រប់ឯងមីមីបើស្លាក់ខ្វះបាទនៅដល់មកយើងស្លាក់មុនណាហើយយើងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់កម្លាំងទៅបានលុយទៅដល់ហើយយើងអត់ទៅទេយើងទូសាឃើញទេពីព្រោះអីព្រោះអានឹងវាជារូបិនដូចសម្យ៉ាងចឹងបាទនៅតែយើងបោះបង់មួយរូបិននេះរូបិនអ៊ីស្លាមហើយដូច្នេះយើងអាសឹមព្យាយាមបើយើងមិនទាន់មានលទ្ធភាពទៅធ្វើរូបិនហាជីដោយសារតែខ្លាចពេកទៅអ៊ុំរ៉ោះសិនអ៊ុំរ៉ោះថោកឲ្យមិនបីឡើយហ្នឹងអ្នកខ្លាចយក1500អ្នកខ្លាចយក1800ឃើញទេដើម្បីមកជីវិតនឹងអាសឹមទៅកាន់ទីហ្នឹងសិនព្រោះអល់ឡោះអត់ប្រាប់ថាវ៉ាទីមុលហជ្ជវលអ៊ុំរ៉ោះតលីឡាចូលអ្នកបំពេញហាជីនិងអ៊ុំរ៉ះដើម្បីអល់ឡោះអញ្ចឹងមកអាយុជីវិតមិនទេវ៉ាយ៉ាប់ត្រូវធ្វើហាជីម្ដងឬក៏ធ្វើអ៊ុំរ៉ះម្ដងវ៉ាយ៉ាប់អាហ្នឹងហេឡាជាជាក់ថាអ៊ុំរ៉ះសម័យនេះមីមីមានលទ្ធភាពនៅសម័យដេជោមីមីមានលុយទ្រព្យសម្បត្តិគ្រប់គ្រាន់សុខសន្តិភាពមានគ្រប់គ្រាន់គឺ1500 1700 1800មានលទ្ធភាពសឹងគ្រប់គ្នាហើយអញ្ចឹងយើងកុំស្រឡាញ់លុយហើយដោយបោះបង់ការងារធំឬក៏បោះបង់អ៊ីបាដិតដែលអល់ឡោះដាក់កាតព្វកិច្ចមកលើខ្លួនយើងអត់សោះមីមីទៅទីនឹងលទ្ធជឿជាក់ថាមកដល់ផ្ទះវិញសំលុយទៅទៀតហើយព្រោះអីបរិកាត់អ្វីដែលណាប៊ីអ៊ីប្រាហ៊ីមបានទូអានៅទីនោះឃើញទេនៅក្នុងរយៈពេល1ខែបុះកន្លងមកនេះតាមព័ត៌មានគឺមានអ៊ីស្លាមពិភពលោក33លាននាក់ដែលនាំគ្នាទៅធ្វើហាជីទៅធ្វើអ៊ុំរ៉ះនៅមក្កាតែ33លាននាក់មិនមែនម្ដងនៅទាំងអស់ហ្នឹងណាបើម្ដងនៅទាំងអស់គឺដាក់ដល់ហើយមានអ្នកខ្លះទៅអ្នកខ្លះមកអ្នកខ្លះទៅអ្នកខ្លះមកហ្នឹងសរុប1ខែ4ហ្នឹងគឺមានរហូតដល់ជាង30លាននាក់ឯនោះដែលនាំគ្នាចំណាយលុយទៅកាន់ទឹកដីដ៏ជ្រះស្អាតចឹងសង្ឃឹមថាតបទួនមីមីបងប្អូនទាំងអស់យើងបដិញ្ញាចិត្តដើម្បីបានទៅកាន់ទីនោះឲ្យសះរុគុនទី5របស់យើងទាំងអស់គ្នា